ខ្លោងទ្វារបង្គោលភ្លើងផ្លូវបេតុងនិងសមិទ្ធផលនានាស្ថិតនៅក្នុងវត្តឯករាំងសីហៅវត្តកញ្ចោខាងត្បូងស្ថិតក្នុងភូមិផ្លូវលួងឃុំកញ្ចោស្រុកកណ្ដៀងខេត្តពោធិ៍សាត់ដែលបានស្ថាបនារៀបរាល់ហើយដោយកម្លាំងសាមគ្គីរបស់ពុទ្ធបរិស័ទនោះត្រូវបានឯកឧត្តមនាយឧត្តមសេនីយ៍សែមសវណ្ណីអនុប្រធានទី2អញ្ញាធមីនកម្ពុជានិងជាអគ្គនាយកមជ្ឈមណ្ឌលជាតិគ្រប់គ្រងកងកម្លាំងរក្សាសន្តិភាពនិងលោកជំទាវអញ្ជើញកាត់ខ្សែបូសម្ពោធឆ្លងដាក់ឲ្យប្រើប្រាស់នាព្រឹកថ្ងៃទី9ខែកុម្ភៈឆ្នាំ2020និងមានអ្នកចូលរួមជាង700នាក់លោកឆៃកំងអភិបាលនៃគណៈអភិបាលស្រុកកណ្ដៀងបានជម្រាបជូនថាសមិទ្ធផលដែលបានធ្វើពិធីសម្ពោធឆ្លងនាពេលនេះរួមមានខ្លោងទ្វារដាក់បង្គោលភ្លើង39ដើមចាក់ផ្លូវបេតុងមួយខ្សែប្រវែង251ម៉ែត្រទទឹង4ម៉ែត្រ70សាងសង់កន្លែងតម្កល់រូបសំណាក់សម្តេចជួនណាតបន្ទប់ទឹកនិងចាក់ដីបំពេញទីធ្លាវត្តដោយចំណាយថវិកាអស់ជាង 60,000 ដុល្លារអាមេរិកលោកបានរំលឹកថាវត្តឯករាំងសីកសាងតាំងពីឆ្នាំ1905ដែលកាលនោះមានឈ្មោះថាវត្តពោធិ៍សវណ្ណរាំងសីតែអកុសលក្នុងឆ្នាំ1975ដល់ឆ្នាំ1979ទីតាំងវត្តនេះត្រូវបានរបបកម្ពុជាប្រជាធិបតេយ្យធ្វើជាកន្លែងចិញ្ចឹមមាន់ទាជ្រូកក្រោលគោលុះដល់ថ្ងៃ7មករាឆ្នាំ1979បន្ទាប់ពីមាតុភូមិត្រូវបានរំដោះវត្តនេះត្រូវបានកសាងឡើងវិញនិងទទួលបានសមិទ្ធផលជាច្រើនហើយបានដូរឈ្មោះថាវត្តឯករាំងសីហៅវត្តកញ្ចោខាងត្បូងសមិទ្ធផលទាំងអស់គឺជាការខិតខំប្រឹងប្រែងរបស់ប្រជាអធិការអាចារ្យគណៈកម្មការពុទ្ធបរិស័ទចិត្តឆ្ងាយអាយដាមសួយសែមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលនិងលោកជំទាវអាយដាមម៉ៅធូនិនអភិបាលខេត្តនិងលោកជំទាវពិសេសពីសំណាក់អាយដាមនាយឧត្តមសេនីយ៍សែមសវណ្ណីនិងលោកជំទាវអាយដាមនាយឧត្តមសេនីយ៍សែមសវណ្ណីអនុប្រធានទី2អញ្ញាធមីនកម្ពុជានិងជាអគ្គនាយកមជ្ឈមណ្ឌលជាតិគ្រប់គ្រងកងកម្លាំងរក្សាសន្តិភាពបានពំនាំនៅការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងថ្នាក់ដឹកនាំជួនដល់ពុទ្ធបរិស័ទនិងប្រជាពលរដ្ឋនៅក្នុងតំបន់នេះដោយបានបញ្ជាក់ច្បាស់ថាសម្ដេចតេជោហ៊ុនសែនតែងតែគិតគូរជានិច្ចចំពោះសុខទុក្ខនិងការរស់នៅរបស់ប្រជាពលរដ្ឋទូទាំងប្រទេសក៏ដូចទូទាំងខេត្តពោធិ៍សាត់មិនថាអ្នករស់នៅក្នុងទីក្រុងឬទីជនបទនោះឡើយគឺឲ្យតែមានការលំបាកសម្ដេចតែងតែគិតគូរជានិច្ចចំពោះវត្តឯករាំងសីហៅវត្តកញ្ចោខាងត្បូងថ្មីត្បិតតែនៅឆ្ងាយពីទីប្រជុំជនក៏ពិតមែនប៉ុន្តែមិនចាញ់វត្តនៅក្នុងទីប្រជុំជននោះដែរព្រោះវត្តនេះមានការអភិវឌ្ឍនិងទទួលបានសមិទ្ធផលផ្លែផ្កាជាច្រើនសម្រាប់ពុទ្ធបរិស័ទចូលមកធ្វើបុណ្យទាននេះបញ្ជាក់ឲ្យឃើញកាន់តែច្បាស់អំពីទឹកចិត្តជ្រះថ្លាចំពោះនៃការព្រះពុទ្ធសាសនាពីសំណាក់ពុទ្ធបរិស័ទនិងសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសបានរួបរួមសាមគ្គីនិងខិតខំប្រឹងប្រែងសាងសង់ម្ដងបន្តិចម្ដងបន្តិចរហូតបានកសាងរាជរដ្ឋជាស្ថាពរនិងសម្ពោធដាក់ប្រើប្រាស់ជាផ្លូវការនាពេលនេះអាយដាមបានថ្លែងទៀតថានៅរាល់សមិទ្ធផលដែលកើតមានទាំងវិស័យអាណាចក្រនិងពុទ្ធចក្រនៅទូទាំងប្រទេសគឺបន្ទាប់ពីប្រទេសជាតិមានសុខសន្តិភាពស្ថិរភាពក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនដែលបានដាក់ចេញគោលនយោបាយឆ្នះឆ្នះប្រកបដោយប្រសិទ្ធភាពនិងភាពឆ្លៀសវៃយើងពិតជាសប្បាយរីករាយណាស់ចំពោះសមិទ្ធផលទាំងឡាយនៅក្នុងទីវត្តអារាមនាពេលនេះព្រោះជាមនុញ្ញផលបានមកពីទឹកចិត្តបរិសុទ្ធជ្រះថ្លាដែលជាកុសលនិងការជឿជាក់ចំពោះសាសនាហេតុនេះសូមអំពាវនាវទៅដល់ប្រជាពលរដ្ឋចូលរួមថែរក្សាសន្តិភាពទុកជាគុណប្រយោជន៍និងសម្បត្តិរួមរបស់យើងទាំងអស់គ្នាទាំងខាងផ្លូវលោកនិងផ្លូវធម៌
នៅពេលខាងមុខអាយដំបញ្ជូនគ្រឿងចាក់ស្ថាបនាផ្លូវកៅស៊ូប្រវែង30គីឡូម៉ែត្រនិងស្ពានថ្ម2កន្លែងសម្រាប់ការដឹកជញ្ជូននិងធ្វើដំណើររបស់ប្រជាពលរដ្ឋយើងនៅក្នុងតំបន់នៅក្នុងខណៈនោះអាយដំនិងលោកជំទាវបានផ្ដល់ថវិកាវត្តឯករាំងសីចំនួន8000ដុល្លារអនុវិទ្យាល័យ7មករា2000ដុល្លារអ្នកចូលរួម700នាក់ក្នុងម្នាក់ៗសរុបមួយថវិកា 10,000 រៀលនិងថវិកា 2,500 ដុល្លារអាមេរិកបន្តថែមទៀតសម្រាប់ចូលរួមកសាងស្ពានឈើមួយកន្លែងស្ថិតនៅបឹងរលាំងក្នុងភូមិរលាំងឃុំកញ្ចោមានប្រវែង30ម៉ែត្រទទឹង3ម៉ែត្រ30ជាប់ព្រំប្រទល់ជាមួយនឹងភូមិកំពង់ឡឃុំកំពង់ពោស្រុកក្រគរ